ស្ត្រីម្នាក់ផ្ញើប័ណ្ណផ្កាអមដោយប្រាក់ជាង1000ដុល្លារទៅមិត្តប្រុសតែត្រូវអ្នកដឹកជញ្ជូនស៊ីដាច់នឹងរត់គេចខ្លួនបាត់ការបញ្ជាទិញអីវ៉ាន់តាមប្រព័ន្ធអនឡាញបានក្លាយជាជម្រើសដ៏ពេញនិយមមួយនាពេលបច្ចុប្បន្ននេះត្បិតវាបានផ្ដល់ភាពងាយស្រួលយ៉ាងខ្លាំងសម្រាប់អ្នកទិញនិងអាចជួយសន្សំសំចៃពេលវេលាបានច្រើនផងដែរអ្វីជាចំណុចពិសេសមួយនេះទៀតនោះគឺគេអាចផ្ញើអីវ៉ាន់ដែលបាន បញ្ជាទិញរួចហើយនោះទៅកាន់អ្នកណាម្នាក់ផ្សេងទៀតក៏បានដោយគ្រាន់តែចំណាយប្រាក់លើសេវាកម្មដឹកជញ្ជូនបន្តិចបន្តួចតែប៉ុណ្ណោះយ៉ាងណាក្តីពេលខ្លះភាពងាយស្រួលខាងលើនេះក៏អាចធ្វើឲ្យម្ចាស់ទំនិញមួយចំនួនខ្លាយជាជនរងគ្រោះផងដែរជាក់ស្ដែងយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន ដែលមានតម្លៃជាង2000ដុល្លារអាមេរិកនិងបានរត់គេចខ្លួនបាត់ដោយសុវត្ថិភាពប្រភពខាងលើបានបន្តថាជនរងគ្រោះនៅក្នុងករណីខាងលើនេះគឺអ្នកនាងសូនីតាប៊ុនយ៉ាអឹមដែលបានទិញប័ណ្ណផ្កាអមដោយក្រដាសប្រាក់ចំនួន50000 បាតប្រមាណជាង1500ដុល្លារអាមេរិកសម្រាប់ផ្ញើទៅកាន់មិត្តប្រុសរបស់គាត់ដើម្បីអបអរនៅក្នុងថ្ងៃបញ្ចប់ការសិក្សាថ្នាក់មហាវិទ្យាល័យអ្នកនាង សូនីតាប៊ុនយ៉ាអឹមមិនបានប្រាប់មិត្តប្រុសរបស់គាត់ឲ្យដឹងរឿងនេះមុនទេព្រោះដើម្បីទុកឲ្យមិត្តប្រុសរបស់គាត់មានអារម្មណ៍ភ័យផ្អើលពេលបានឃើញបាច់ផ្កាយ៉ាងណាក្តីបាច់ផ្កានោះមិនបានទៅដល់ដៃមិត្តប្រុសរបស់ស្ត្រីរងគ្រោះឡើយតែវាត្រូវបានអ្នកដឹកជញ្ជូនលួចយកទៅបាត់តែម្ដង Providea ទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 HACCP និង GMP Providea ទឹកស្ព្រីងសុខភាព